sớm lúc này nhấn chọn like nhấn chọn subscribe đảm bảo bạn tự tua quản miền thay thay toàn hạt cá nhấn tút xin là video xem xem tiếp bạn khúc pì bì lìa cặp bal mùi sọc kĩ sọc cả mền tên cứ chập nhóc không chỉ là bị bòn mà phải bấy nữa chập nhóc nè cha nâng nè mấy nâng ai nấu chùm mùi kì nè đời nè cha nấu bị cáo ý nè thay mấy chênh mốc xâm đài cứ cực bị sai cực bạc bộ tầng ồ nâng nông bà tay nông cân nạp bạc bà chi chôn gàm bà chi sọ kê sọ kà nô nâu trong thác khắp bà mà xin rốt thác bị bà mùi rộp ở rồi nè dương thlop rộp rộp ai thác bà mà nà rồi nè mà nà lâu khlệch chùm nôn nâng bạc tờ hai đầm bay thì nia tha apropon đó sọ kê sọ kà nâng ai tờ rùa chá đô dê lúc chôn chân bốt rùm lực ở bánh mình chàng cứ cổng thả lại cơ nạ bạc xong cổ chết đàn miên bởi chìa bởi mùi. Bởi chìa bởi bấm phót kê mần áo ý chênh mộc thu giấc cầm ở phía tòa tùl. Xông bay trăm tay cơ nạ bạc phương tiên chìa bởi nạch thông mùi này cơ nạ bạc xong cổ chết nâng. Có kê bấm bất đài khăn nông át thần này rùm liêi đôi cơ nạ bạc xong cổ chết chàng bạc chìa bắn kê mần áo thu giấc cầm ở phía ấy tì. Nì mùi tử. Mùi bình tiết. Nẹ nà yô bài. Càng lai đã miễn xa cả đàn nụ bùl, càng lục xâm, ràng xì, lục cầm sốc khá. Hay nâng mê đất nôm là dô bài sẵn khăn, nâng nông xâm mò rộp hôm. Nâng dô bài Campuchia bà chợ bán đôi chì lục thách xì tha. Cô trao kì chập lạc cục. Mà nông mùi chùm nuôn tiết, trao kì prao bà rộp bòn tổ la ca đâm bây bòm bật sứt xì rây phiếp. Đôi chì lục xâm cháy chìa đàm. Sẽ kà mà chôn xâm cung, sứt mà nụ đôi chì cả nhà xây thịa ri. Đôi cái nhà châm xì thò, nâng sẽ cảm ơn chân mình nhạc xì ca. Còn ông xung cung chứ chả anh tiết, cả trao kê bẩm bật sự thị, rùm tiếng nhạc này dấu bài. Bạn nâng hai, mình cực cổ anh tiết nhạc bẩm bật sự xì rây phiếp, rồi bỏ bởi chiếc bổ rõn. Khi mô thị hò, cổ anh đã côn khám mê nhạc dục đập bà đám bí chân năm, mình toàn cực vầy phong, nâu sẽ rọc bình nhạc rái, khách đập bông khám mông, quạt con đây là xe lưu Facebook rồi bảo quạt thà quạt ô rùm lông mình bàn tê ông bì bà nhà chết bọn đây quạt mình toàn nâng nỉ dây ông bì ở vây phong nâng á cọm lực quân xa nôm khi nha tớ xùm lọt đó là tía bằng khom ở xa ra phiếp thật quạt khó hai bằng bắt sức giới phiếp đó mà lần nẹ nà nỉ dây ông bì bà nhà ăn tao bà vây khó chữ bạp bà rõ mà nè khi ông plịch chú mua lục chân chân bốt vệt chú Aziz rây sai chân đoàn hơi đại kỳ chấp đặc cục đòi xa thầy quạt rạp tha ôi hôn mà nè nâng nè thơ nè dù rạp mần trái kịch cụ ông tí bà nhà an tao bà vệ Việt Nam khó chú bạp hong chắc nè đặc cục vệ an mê đấy khó chú bạp thầy bà rõ con chân miên rương chú chân tiên đại kê phí yếm bẩm bật đầm bây ai áp rõ bọn rõ bọ kê nâng thì nè bàn tha rẽ xa ông này ưu đi hò ប្រព័ន្ធព័ត៌មានចុងក្រោយក្នុងឆ្នាំ2023ដែរហ្នឹងគឺបង្ហើយតែម្ដងសំលេងប្រជាធិបតេយ្យក្រោយពីរំលាយសំទោសក្រោយពីបំបិតវិទ្យុអាស៊ីសេរីនិងបណ្ដាញផ្សព្វផ្សាយផ្សេងផ្សេងទៀតមិនឲ្យធ្វើសកម្មភាពនៅក្នុងផ្ទៃក្នុងជាតិតាំងពីប្រហែលឆ្នាំមុននោះអាហ្នឹងគឺជាការព្យាយាមបំបិតចោលដើម្បីកុំឲ្យមានគូប្រជែងទាំងគូប្រជែងក្នុងសង្គមដែលនិយាយអំពីព័ត៌មានពិតផ្សព្វផ្សាយទាំងគូប្រជែងនយោបាយទាំងប្រជាពលរដ្ឋទាំងសង្គមស៊ីវិលសង្គមស៊ីវិលឥឡូវគាត់និយាយដល់ដំណាក់កាលប្រយ័ត្នប្រយែងមែនទេណាខ្ញុំមិនបន្ទោសការប្រយ័ត្នប្រយែងទេខ្ញុំគ្រាន់តែចង់បញ្ជាក់ថាសិទ្ធិសេរីភាពរបស់គាត់ហ្នឹងមិនហ៊ានបើកបេះដូងនិយាយឲ្យទលាយអំពីអ្វីដែលពួកគាត់បានមើលឃើញទេនេះសកម្មភាពទាំងអស់នឹងហើយដែលព្យាយាមបំបិតដើម្បីធានាថាអាប្រព័ន្ធហ៊ុនសែននិយមគឺប្រព័ន្ធគ្រួសាររបស់លោកហ៊ុនសែនអំណាចគ្រួសារលោកហ៊ុនសែនហ្នឹងបានទៅមុខរួចខ្ញុំរំលឹកអំបញ្ញមិញហ្នឹងថាបិទគូប្រជែងនយោបាយថាបិទសកម្មជននយោបាយសកម្មជនសង្គមទៅចោះថាបិទប្រព័ន្ធពលរដ្ឋសេរីរបស់ប្រជាពលរដ្ឋទៅចោះថាបិទប្រជាពលរដ្ឋថាបិទសង្គមស៊ីវិលទៅចោះប៉ុណ្ណឹងនៅមិនអស់ចិត្តទៀតណាចុងក្រោយគឺបិទមាត់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាតែម្ដងមើលឲ្យច្បាស់អង្គការអន្តរជាតិមួយបាននិយាយអំពីរឿងហ្នឹងខ្ញុំភ្លេចឈ្មោះអង្គការអន្តរជាតិនឹងបាត់ទៅ
tham ở đó bên đi mình đang chia này dễ propon project thập tài dạng máy tế bị pro sum bay tại tây không cần nạp bạc project chôn cam project nâng có trao lục khôn san bỏ bật mọt này hai đời xa tại yutu sa bỏ bật mọt nâng hai ban chỉ quật lực côn quát ao phôi chỉ protein đầy tì cần nạp bạc project chôn cam project không chăn pi pon mà phải bay nâng nghe phần tua pi quát việc chia pro vật sa này cả bằng hai mục mọt đó akro bấm phốt សម្រាប់គណៈបកនយោបាយមួយដែលកំពុងតែដឹកនាំប្រទេសហើយក្បួននឹងណាលោកហ៊ុនសែនកំពុងតែរៀបតាមលំដាប់ពលពតការតាមក្រឡាពលពតដើម្បីធានាថាអំណាចរបស់ក្រុមគ្រួសារហ៊ុននឹងអាចបន្តបានយើងមើលគ្រប់សាច់រឿងប្រជុំគណៈបកប្រជាជនកម្ពុជាគ្រប់សាច់រឿងប្រជុំប្រទេសជាតិប៉ុន្តែដើម្បីផលប្រយោជន៍ របស់ក្រុមគ្រួសារហ៊ុនឧទាហរណ៍រឹសពូលីសក្របខណ្ឌពូលីសក្របខណ្ឌនគរបាលជាតិនេះគ្មាននរណាគេឲ្យប្រធានសំទោសប្រធានសង្កាត់ចៅសង្កាត់ឬក៏មេឃុំជាអ្នករឹសទេពីព្រោះតួនាទីក្របខណ្ឌនឹងត្រូវការអ្នកដែលមានសមត្ថភាពខ្ពស់ណាស់ ឆောင်းកាត់ការប្រឡងត្រឹមត្រូវទើបអាចយកមកធ្វើជានគរបាលជាតិបានប៉ុន្តែគេឲ្យមេឃុំចៅសង្កាត់ជាអ្នករើសហើយមេឃុំចៅសង្កាត់រើសរបៀបណាគឺរើសតាមរបៀបបពុនោះបពុគ្នាគេតាមមូលដ្ឋានដើម្បីគេចងជាប្រព័ន្ធគ្នាគេតាំងពីថ្នាក់ក្រោមមន្ត្រីកសិកម្មបងប្អូនមើលមន្ត្រីកសិកម្មគេថាច្រើចាប់ផ្ដើមរើសមន្ត្រីកសិកម្ម 250 ដងមកមិនមែនឬនិស្សិតកសិកម្មមែនទេគឺគ្នាគេនៅតាមភូមិឃុំសង្កាត់នោះដែលសុទ្ធតែជារចនាសម្ព័ន្ធភាគច្រើនរបស់ក្រុមលោកហ៊ុនម៉ាណីសសយុកហើយមួយវិញទៀតគេកំពុងតែព្យាយាមដកគ្រូចាស់ចាស់ចេញហើយដាក់ជំនួសថ្មីដោយគេហៅថា ជារបៀបរៀបចំរបស់សសយកររបស់លោកហ៊ុនម៉ាណីតែម្ដងគឺគេកំពុងតែរៀបគម្រោងមួយគឺធ្វើគម្រោងពីឆ្នាំក្រោយទៅអាចនឹងឲ្យបតិជនដែលជាប់បាក់ឌុបនីតិ A, B, C នឹងខ្ល้ายទៅជាគ្រូបង្រៀនតែម្ដងខ្ញុំមិនទាស់ទេប្រសិនបើការប្រឡងនោះវាត្រឹមត្រូវគ្មានបពុរៀបចំប្រព័ន្ធអប់រំឲ្យច្បាស់លាស់ណា ប៉ុន្តែប្រព័ន្ធហ្នឹងនៅក្រុមហ៊ុនមនីគ្រប់គ្រងទាំងអស់សំណួរយើងត្រូវសួរលោកកឹមសុខអរគុណចំពោះការបកស្រាយជំនួយប្រព័ន្ធអប់រំប្រព័ន្ធយុវជននេះដូចយើងបានលើកឡើងថានេះក៏ជាយុទ្ធសាស្ត្រមួយរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែរដើម្បីធានាថាដើម្បីកុំឲ្យមានការរាំងស្ទះពីខាងក្រៅផងដោយរំលីគណៈបកប្រឆាំងរាំងស្ទះពីខាងក្នុងដោយបំបិទមាត់ផ្ទៃក្នុងហើយបន្ទាប់មកទៀតគឺពង្វក់យុវជនតាមរយៈប
កបានលើកឡើងថាការបំបិតមាត់គណៈបកប្រឆាំងនឹងរួមទាំងបណ្ដាញផ្សព្វផ្សាយព័ត៌មានឯករាជ្យផងដូចជាការបិទវិទ្យុ VOD គេជាដើមក៏ប៉ុន្តែអ្វីដែលខ្ញុំបាននៅតែឆ្ងល់នេះអ្វីត្បិតតែគាត់បិទទីបិទអេស៊ីសេរីបិទវិទ្យុ VOD ជាចុងក្រោយក៏ដោយចុះពួកគាត់ហាក់ដូចជានៅខ្លាចនៅព្រួយបារម្ភណាស់អំពីសម្លេងឯករាជ្យនេះបើសិនបើយើងងាកមើលមកផ្លែទៅ screen របស់យើងអ្នកដែលចូលមក comment នេះគឺថាដូចខ្ញុំបានលើកចឹងហាក់ដូចជាបញ្ជូនកងទ័ពមកតែម្ដងដើម្បីយកមកពីពេស្កូពីពេហើយជេវិទ្យុផ្សាយលីពណ៌វិទ្យុអេអេនឹងជាដើមនឹងនិយាយដដែលហើយដដែលទៀតដដែលហើយដដែលទៀតពីព្រោះថាហាក់ដូចជានៅតែមានការភ័យខ្លាចដើម្បីមកវាយប្រហារដើម្បីមកវាយលុកការផ្សាយរបស់យើងនឹងជានិច្ចបាទដូចខ្ញុំបានជម្រាបចឹងពេលវេលាវាខ្លីណាស់តែខ្ញុំសល់10នាទីទៀតខ្ញុំចង់បានចម្លើយយ៉ាងខ្លីទេពីលោកប៉ៅមករាលោកប៉ៅមករាបានលើកឡើងអំពីការដែលយុទ្ធសាស្ត្រមួយក្នុងចំណោមយុទ្ធសាស្ត្រទាំង3ទាំង4របស់លោកហ៊ុនសែនហ្នឹងគឺបំបិតមាត់ផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជាដើមអីបង្កើតនៅរបប
ពាក់ព័ន្ធនឹងយំពុករលួយឡើងកាន់ដំណែងបែបនេះមកតើការដែលឡើងកាន់ដំណែងតាមរបៀបពុករលួយបពុនិយមពីក្រមតុកទាំងអស់នេះរួមមិនមែនពីក្រមតុកឯងក៏មានលក្ខលៀមទេនៅពីលើតុកហ្មងយើងទាំងអស់គ្នាឃើញឲ្យគូនខ្ញុំធ្វើនយោបាយរដ្ឋមន្ត្រីដើម្បីកុំឲ្យអ្នកឯងអន់សុពន្ធចិត្តអីមកតតាំងអីគូនអ្នកឯងក៏ខ្ញុំព្រមឲ្យធ្វើតំណែងបន្តដែរតើវាអាចប៉ះពាល់ដល់បែបណាដែរដល់ប្រទេសជាតិកម្ពុជាយើងនេះនៅពេលដែ
Dương mình lưu tới phải chỉ lưu ở toàn bàn microphone lục mạng ra bạn. Dương mình lưu lục như vậy thế. Lục bao mạng ra dương ở lưu lục như vậy thế xong bàn microphone phòng bạn. Bạn. Dương nơi tại mình lưu mình toàn lưu lục bao mạng ra đọt đá xong tôi phòng dương nơi tại mình lưu đọt đá bạn. Lời này đang bị tục ở các chú lục bao mạng ra hay cổng cái chạy tiếp bảo dương phư xâm lên ở bàn lỗ và lục bao mạng ra xung miền phát xác tiếp cho cổng ca nghị viên thả lưu sâu hỏi bạn. Chỉ rốt cả nà dân dây ông phí phát tế môi đại vì miền phá nhà bạc phụ bị dung vì vọt tờ hầu cả càng cắt ẩm nát môi đại tình nơi tại cổng mà cổng mà cổng ngày nào mối chẳng ở trong chóng thì chỉ đến nâng rộng cổ hỏi vậy đại rộng cổ môn kê bằng áo cứ bị khai miền hai đã phục vụ lùi với chìa của bọn nông thường khung thần tha và thì cảm chế của tên đặc tình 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 chẳng nẹ đại rộng cổ vừa tọng một tiết cư của rọt của mạng ác cả một cả châu rung có sang và thì bọn nông đại chẳng cả nào bọn mạng ác cả sử nhập dụng chuẩn cái đây của rọt tôn tơ ấy phải như vốn môi trường hồn ấy còn bắt cả chân chân thì nó gọi ba đi chừng rồi này chân cục bị say được á vì nó sẽ cho vì từ việc đông đông từ rồi mà đông ở bờ nhà đại căn này nhà đại cầu bờ kia này chân ở ba phố vì miền đồng hồng thống mà vì mình men sẽ nhập về là bắt cho bọn nó thế thì vì ai từ đọc thấy năm nó từ ở bờ chín năm từ một tiệm từ xa tại ca cục cầu vì ở bàn đó tận thoa đó từ đó ភាពត្រឹមត្រូវទៅដល់មហាជនទូទៅដូចជាអានិវ័នក៏ដូចជាយុវជនអ្នកបន្តវេនផ្សេងៗទៀតបាទនេះជាចំណុចដែលខ្ញុំមើលឃើញថាភាពប៉ះពាល់នៃប្រព័ន្ធដឹកនាំដែលវិវត្តទៅរកការគ្រប់គ្រងបែបបពុនិយមបាទខ្ញុំសូមចូលរួមប៉ុណ្ណឹងបាទលោកប៉ោម៉ាក្រាហើយនេះសំណួរចុងក្រោយរបស់ខ្ញុំបាទចំពោះលោកទាំងពីរដែលបានចាប់ផ្ដើមពីលោកកឹមសុកមុន គួរមើលឃើញអូនល្អខ្លះទេតើហ៊ុនម៉ាណែតនឹងមើលទៅឆ្នាំ2026ខាងមុខនឹងឃើញមានតម្រុយឯណាមួយគាត់ខ្លាយទៅជាអ្នកដឹកនាំកម្ពុជាកែទម្រង់នឹងពិតប្រាកដទេយើងឃើញគាត់ប្រកាសបដាហើយប្រមាណមិនសូវមានមិនសូវថ្ងៃនេះប្រកាសថាបើមានគ្រោះថ្នាក់ចរាចរណ៍អីតាក់ទងទៅអ្នកដែលកូនអ្នកធំអ្នកមានអំណាចឯនឹងមិនបាច់សុំយោបល់អីទេចាប់ដាក់គុកអីបដាហើយទៅមើលទៅឃើញគាត់ហើយមិន មួយ ទៀត គាត់ ថា នៅ ពេល ដែល គាត់ ទៅ ទស្សនៈ កិច្ច នៅ ក្រៅ ប្រទេស ហើយ បង្គួយ ក្រួយ ខ្នង គាត់ ទេ ហាក់ ដូច ជា ប្រឆាំង នឹង អើ គាត់ អើ គាត់ ដូច ត្រូវ ការ ណាស់ អ្នក ដែល បង្គួយ ពី ក្រួយ ខ្នង ឲ្យ ញឹម ញែម ឯ នឹង ឯ នឹង គាត់ ថា បាច់ គួយ ក្រួយ ខ្នង គាត់ ទេ ទៅ ដល់ ជួប ឯ ការ នេះ ឯ ទៅ អញ មើល ឃើញ តម្រុយ ឯ ខ្លះ ខ្លះ ថា លោក ហ៊ុន ម៉ាណែត នឹង ខ្លាយ ទៅ ជា អ្នក ឯករាជ្យ គ្មាន លោក ហ៊ុន សែន នៅ ពី ក្រោយ ហើយ អាច ដឹក នាំ ប្រទេស យើង នឹង ឲ្យ ខ្លាយ ពី ឪពុក លោក ខ្លះ ទេ ទៅ ឆ្នាំ ខាង មុខ មិន អាច ទេ ពី ព្រោះ ប្រព័ន្ធ ដឹក នាំ នេះ វា ស្មុកស្មាញច្របូកច្របល់ហើយនឹងផ្ដាច់ការពេកដែលជាគេដំណើររបស់អពុកគាត់ហើយដើម្បីដោះស្រាយបញ្ហាអំណាចពួកគាត់ចែកគ្នាកម្មម្នាក់បន្តិចម្នាក់បន្តិចហើយចែកគ្នាស៊ីនោះឧទាហរណ៍សូម្បីតែនៅក្រសួងសុខាភិបាលរដ្ឋលេខាធិការពីរនាក់កាន់គម្រោងមួយហើយហ្នឹងម្ល៉េះហើយតើករណីនេះអាចដោះស្រាយបញ្ហាប្រទេសជាតិបានទេ សារនយោបាយវាគ្រាន់តែជាការសម្ដែងខាងក្រៅទេលោកហ៊ុនសែនធ្លាប់សម្ដែងលោកខជាងនឹងទៅទៀតនេះទី1ទី2អំណាចដែលលោកហ៊ុនសែនព្យាយាមលើកឲ្យលោកហ៊ុនម៉ាណែតហើយលើកឲ្យដល់កម្រិតនេះវាបំផ្លាញនៅមូលដ្ឋានសេដ្ឋកិច្ចជាតិធម្មតាឬក៏ទាញកម្ពុជាឲ្យធ្លាក់ដាបទៅម្ដងក្នុងវិស័យសេដ្ឋកិច្ចពាណិជ្ជកម្មរបស់កម្ពុជាយើងឃើញហើយគាត់អត់ បានយកចិត្តទុកដាក់គិតគូរអំពីប្រព័ន្ធអនុគ្រោះពន្ធ GSP របស់សហរដ្ឋអាមេរិក
nâng propon an nâng krupon EBA rô bó xa phí bà rôp đá chi mô lật hàn ai dụ chi vứt bình nếch chì căm an trạ chi đá rô bó Campuchia hay nâng chi ai dụ chi vứt ca nghe rô bó Kamakar ní tì khuất ạc bán dục chất tục đạc đọc sài bà nhà hà nâng lại có bà đáy lớp bì ca đang mình dục chất tục đạc thơ tiết đâm bấy đọc sài bà nhà hà rô bó quát không sẽ thân hợp lại Kamakar ní bạc ca nghe thơ bởi chi bố rọt khám ai chụp cả lùng bạc mên tên bài tàu chưa rất bồn. Cả rất bồn này mên tên kì trâu tài rất hài vận tay kì miên rộp bị bởi rất kì thảo bần thu phong. Dương đại lục cầm sọc bà ta hỏi thay đi miên bộ ảnh nâng bị bạc mên tên bà từng tâm nâng chlít ở cả đầy krom ca nghe rồi bà dương bà to từ lục cầm sọc vinh khuyên bà còn là xung chụp riêng thật krom ca nghe dương bà anh bà rạp một thà lời đi vụ tờ hiên con phương lệ màu vi lục cạp xài rồi bà dương nâng lên ai tự chênh mà tệ lên ai tự chênh dù bà lại bà anh hỏi lướt lên tại chỗ tự chụp follow page rồi bà dì dây để chênh lượng được liên cả nhà để chọn bà anh tự chênh mà tệ dù bà lục cạp xài rồi bà dương có ai bà bò đấy ai tự chênh mà tệ dù bà lên bà anh có bần tài bà xin chênh lượng được liên nơi chọn bà chênh mà tệ dù bà xung chương chô tự can page rồi bà dì dây hay follow chốt follow tới lượt này nè nên ai cho luôn bên trên mà tự dùng bỏ bàn ở lời này dừng khơi lục cầm sọc bên hai xung bắt to tiếp cho bạn mình kèm mình phải bạn cho mình chết tha cả đặng nuông ở đó bỏ hôn mà nãy đẹp tê ai đòi lục hôn dài ní cứ thua ai xin thì cái Campuchia đạp lắng nà đạp ở hôn tự đó đâm bấy đọc sài bà nhà hà tây không rọt hà bị báo tới chụp chia dìa mà rất bồn bì bà chìa bò rõt bì nè vì nè dục tư vinh về khó khó bốn á chấm nói đây xong khăn khăn ông sẽ thả nạp hiệp bà chìa bòn cả rao ta bì ca rất bồn hai cả rộng lộ khôn mà này nâng chìa dìa mà thơ ca bà môn lùi đời ca bà bật âm bơ bốc rồi lùi đó cú ở yên khám à ui thì họ thật đào sao rơ âm bì plong đây rồi bà bà chìa bò rõt đây mình chụp bà loa nâng mình men thơ ở bàn trăm trâu tế cứ tha từ vua lang vinh từ vua lang vinh nông ca pro mô lối pro prit om pơ pục pro lối thun thun ngô tại mà đong bây giờ bộ rốt ôn tại tha à nông khlang chiêng pôn từ tiệt bị pro nông nông chụp bắp pôn đầm lấy cầm pro làm pi mơn đô la ăn miên bóng nghe vận tay đầy thli bây giờ bộ rốt cả lấy khla đầm lấy trăm mà mơn đô la ấy pro sân bàn lụa kịch biết yok off pi từ bay pôn đô la tam rồi yet กับประเทศบัญชีផ្សេងផ្សេងនៅក្នុងក្របខ័ណ្ឌនៃរដ្ឋបាលរបស់ហ៊ុនម៉ាណែតនឹងទៅហើយមែនទែនអំណាចគ្រប់គ្រងនេះមិនធ្វើឲ្យប្រជាជាតិខ្មែរបានសុខហើយសេដ្ឋកិច្ចខ្មែររីចម្រើននោះទេយើងឃើញស្រាប់ហើយការងារអត់ការន្តីអ្នកវិនិយោគអត់ការន្តីប៉ុន្តែការជំនួយគ្រឿងញៀនរបាយការណ៍វិសហគមន៍អន្តរជាតិការជំនួយជួយដូរមនុស្ស การจุ่มนวลช่วยดูมนุษย์การเสร็จกิจไดร์ริจมรัน dù ông và anh đó là bà tế chết tế hỏi nó dù bài ca bò rồi tế rồi bà quát một đòi bên ní bà tụ bà chí quát ní dây ở vây cả đời tại nẹ nuông bị rồi bà cồng quát bàn trăm tay nuông kia cắt cổ lâu mai đài hôn mà nái thơ đầm ná ở bì bà tế Campuchia từ bà tế xây xây tiết cho ruông bà chung phần ảnh trả chết không cọp khăn à diễn nâng ông ca giáp chí chết mên cọp khăn thuế phí kí nế bắt đập bắt năng bắt tài នយោបាយការបរទេសរបស់គាត់កាន់តែឃ្លាតឆ្ងាយពីប្រទេសសេរីប្រជាធិបតេយ្យដែលផ្ដល់ផលប្រយោជន៍សេដ្ឋកិច្ចពាណិជ្ជកម្មដល់ប្រទេសកម្ពុជាឧទាហរណ៍ថាសហរដ្ឋអាមេរិកអឺរ៉ុបឥឡូវនេះធ្លាក់ដល់អង់គ្លេសដែលមិនដែលមានប្រតិកម្មនឹងដល់ប្រតិកម្មសោះគឺអង់គ្លេសតែម្ដងអង់គ្លេសទៅពេលវេលាអស់ទៅហើយខ្ញុំបាទគ្រាន់តែសង្ខេបលោកកឹមសុខថាដូចជាមិនសូវមានសង្ឃឹមទេអ្វីដែលលោកហ៊ុនម៉ាណែតកាយវិការ
thà cả bất năng ở quạt năng bậc cai sầm đai chiên năng tiệt phong đủ cơ
mình sẽ miền sân khâm mấy phần tế phần này dạng nào có đau cho có viên nữ bình bình liên nữ khlây đái chung bố lũ hôn mà nát miền tâm tạ rìa bây khai phái tế để lũ căn đồng này nếu chạp bình ngành phê bì khai phẩm bây nâng màu đi chân này dương nâng sân khâm mơ tỏ tự tiết để chân nằm bì phòn mà phê buôn nếp bạc chân bát xông ọ côn lục bao mạc ra xông ọ côn lục cầm sọc tại phần này nước mơ tỏ tự tiết thật ta ca riêp trong chặt chai như bao lũ đi dụ rạc mừng rây hôn sai nếp ai miền ở tập bùl vên chai tự bạp na chung bố Campuchia hay dương còn nâng bình nất mơ tỏ tự tiết thật ta nơi chân nằm bì phòn mà phê buôn kháng mục đi đôi lũ nền bàn chỉ điệp hai phê thật bật tên lục tê đầm này nâng ta ai côn bọc rộ bọc lũ cả đòi cho nơi tầm miên phó tàng bằng hai thái lục hôn sai nơi tầy cho bị khảo đọt đài đối chân này chân bị bọn mà phê buồn nít chân bạn nâng tầy chạy kinh chân mùi nâng việc mình kể tìu rộ bọc yên bì rụp nít thật ta luôn nít dụ rằm rây hôn sai ai nhận đọc luôn chân nhé tục ở lục hôn mà này nâng kết đọc kết đập tại ai rưu giang nà hai nẹ để cho rùm chân mùi chân bạn nâng bì nít cư miên việc mình bì rụp mùi rụp cho rùm bì bà tế Campuchia cư lục bao mạc ra bà lục bao mạc ra chân nhé tam đàn về phía nữ bài sân cùng đài xuống chụp điệp xua lục bao mạc ra bạc trong năm toàn lưu bị lục bao mạc ra thế bằng dạng nà cả đào chó có xa chụp mùi nâng lục cơm sọc tình mơ lục cơm sọc ở châu rùm chụp mùi dương vì bà tế phang long chụp điệp xua bạc bác chụp điệp xua lục chụp chân bọt hãy rì rì nè đại bàn bạc lục chụp chê chụp mùi lục được thay đại mới khơi như mục cho bác lái ở rụp hiệp cho bác lái thay trong ca nghĩa là bao nhiêu phải chỉ có bông phí đất mưa lục bao mà ra các ta miền tây nhà ấy có phần đây dạng nào cái đó chứ dừng chập đam kịch phía xa tại bản đo có phần tây muốn dừng chập đam kịch phía xa trong bản có sum chưa lượng nền niềm cả nhà đá cùng chuỗi sắp đi ấy bờ sân chỉ trong miền dục bao trong miền mặt tây ấy bị protanity dừng chỉ để ti về cả để sắp dừng cái trong lư mặt tây dục bao lư mui có lư sum nua bờ bao lượng nền niềm đại bờ sân chỉ lượng nền niềm chạm vào rong trong chỗ chỉ mùi dương còn tại tây lê chu được sao phải đại chu comment mà trong càng nghĩa là bao dương khơi hay hai lưu đường điện là mấy chỗ rùm chung với dương mình à lời đi còn mọi khát tiêu du về về liên viên năm nay nó lúc cầm sọc ta mà đó bên đi lúc ai mưa là lọc rồi mình bàn tết phải bắt viêm toàn đại chức năm tìm bọn một thầy bây cái đó cho có bần đại bạc nông chức năm bì bọn một thầy bây sân ta thả lọc thả cả lòng tên đi nè bì tầm đọc khai cả lòng tên đi nâng ca bất nâng bởi dương đi dê thả ta luôn như dỗ rằm trái hôn sát bàn phương ấy khắc nông chức năm bì bọn một thầy bây đảm bây riêng chom cô nâng hạ có hạ được mình trở lại bị phụ ta cả grung riệp chom ở côn đang to đầm này to bụi ra xa trop sầm bát ra xa ẩm nai nhưng bà phu tục nâng tăng vì mình đông đọc chín năm muôn này với mao phần quả thả chín năm pi pòn mà thấy bấy nâng miên ở vây lịch lô khang chỉ kê lô cầm sọc sông mi ta chui riệp rọp mình tên nâng rừng đi bà ở rừng thô bà phót là cái nông chín năm pi pòn mà thấy bấy ní cứ ở đất đi dô rọt mình trời hôn sáng quạt bàn bằng ការប្រព័ន្ធដឹកនាំមួយគេហៅថាប្រព័ន្ធហ៊ុនសែននិយមតែជាប្រព័ន្ធដឹកនាំគ្រោះថ្នាក់ខ្លាំងណាស់សម្រាប់ប្រទេសជាតិប្រព័ន្ធហ៊ុនសែននិយមហ្នឹងគឺលោកហ៊ុនម៉ាណែតជានាយករដ្ឋមន្ត្រីសាក់លបងហើយលោកហ៊ុនសែនជានាយករដ្ឋមន្ត្រីបញ្ជានៅពីក្រោយមែនទេលោកហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីសាក់លបងនាយករដ្ឋមន្ត្រីបញ្ជាបាទលោកហ៊ុនម៉ាណែតគ្រាន់តែជាគេហៅថា provision premiership នាយករដ្ឋមន្ត្រីសាក់លបងទេមិនទាន់ពេញសិទ្ធទេហើយនាយករដ្ឋមន្ត្រីដែលបញ្ជាអំណាចតាមពិតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រើពាក្យហ្នឹងណាលោកកឹមសុខបានប្រើពាក្យហ្នឹងណាថាដឹកនាំស្រួលមិនស្រួលមានបញ្ហាអីគាត់យកវិញលោកជួនច័ន្ទបុត្ររំលឹកនេះត្រឹមត្រូវហើយគឺជាហេតុផលច្បាស់លាស់ប្រសិនបើមានបញ្ហាអ្វីមួយគាត់យកវិញមានន័យថាបើហ៊ុនម៉ាណែតធ្វើមិនបានតាមផែនការរបស់គាត់គាត់យកវិញឬមួយក៏មានអ្នកណាម្នាក់នៅក្នុងផ្ទៃក្នុងគណៈបកប្រជាជនកម្ពុជានឹងចេះតែទៀមទាយកគាត់យកវិញប្រសិនបើហ៊ុនម៉ាណែតមិនអាចទប់បានហើយមួយវិញទៀតគាត់បង្កើតប្រព័ន្ធមួយដ៏អាក្រក់បំផុតលើពិភពលោកម្ដាយមានទេចុងក្រោយថ្មីថ្មីហ្នឹងគឺលោកហ៊ុនសែនជាប្រធានគណៈបកហើយលោកហ៊ុនម៉ាណែតគឺជាប្រធានស្ដីទីអនុប្រធានបករបស់ហ៊ុនម៉ាណែតនឹងគឺជាប្រធានស្ដីទីណាបងប្អូនមើលបាទគេដាក់លោកហេងសំរិនគេដាក់រូបលោកហ៊ុនសែនបន្ទាប់មកគេដាក់រូបលោកហ៊ុនម៉ាណែតចំណែកអនុប្រធានផ្សេងទៀតគេបោះចោលអស់ហើយដោយគេប្រលេះអង្គអាត់តាមហេតុផលរបស់លោកហ៊ុនសែនផ្សេងផ្សេងទៅប៉ុន្តែយើងឃើញច្បាស់ហើយហ៊ុនម៉ាណែតគឺជាប្រធានគណៈបកស្ដីទី
គឺជាការបង្កើតប្រវត្តិសាស្ត្រអាក្រក់បំផុតនៅលើពិភពលោកអត់ដែលមានទេទោះបីជាបកគុំនេះប្រទេសណាក៏អត់ដែលមានដែរកូរ៉េខាងជើងក៏អត់មានដែរកូរ៉េខាងជើងតើតែអូវចុះសិនបានឲ្យកូនក្នុងស្ថានភាពដែលអូវកំពុងនៅគ្រាន់តែឡងសេកូននេះមិនមែនទេអូវប្រធានកូនប្រធានស្ដីទី ហើយតាមពិតមិនមែនឡងសេតែកូនទេណាលោកកឹមសុខណាឡងសេទាំងចៅទៀតអូចៅតាមដំណើរនឹងខ្ញុំមើលទៅលោកហ៊ុនម៉ាណែតប្រសិនបើលោកហ៊ុនសែនគាត់នៅមានប្រជញ្ញវែងឆ្ងាយមានសុខភាពល្អណាហ៊ុនម៉ាណែតធ្វើនាយករដ្ឋមន្ត្រីខ្ទង់15ឆ្នាំឯងលោកហ៊ុនសែននឹងលើកឲ្យចៅរបស់គាត់ដែរដើម្បី គាត់នៅមានភ្នែករស់នៅអួតតាមការប្រកាសរបស់គាត់ពីមុនថាគាត់ធ្វើជានាយករដ្ឋមន្ត្រីផងបន្ទាប់មកធ្វើជាឪពុកនាយករដ្ឋមន្ត្រីផងនិងក្រោយមកទៀតគាត់ចង់ធ្វើជាជីតានាយករដ្ឋមន្ត្រីផងតាមខ្ញុំមើលលំដាប់ផែនការរបស់លោកហ៊ុនសែនគឺបែបនេះតែទៅរួចឬក៏អត់ គឺវាស្ថិតនៅក្នុងការវិវត្តពីព្រោះនយោបាយមានការប្រែប្រួលលឿនណាស់ក្នុងស្ថានភាពមួយកុំថាឡើយប្រាថ្នាដល់ធ្វើជាជីតានាយករដ្ឋមន្ត្រីសូម្បីតែធ្វើជាឪពុកនាយករដ្ឋមន្ត្រីហ្នឹងក៏មិនប្រកាសថាមានស្ថិរភាពដែរខ្ញុំសូមសង្ខេបប៉ុណ្ណឹងសិនចុះដើម្បីលោកជួនច័ន្ទបុត្របាទអរគុណលោកកឹមសុខឥឡូវនេះយើងភ្ជាប់លោកប៉ោម៉ាក់ក្រាវិបាលនេះជម្រាបសួរប៉ោម៉ាក់ក្រាជាថ្មីម្ដងទៀត ជម្រាបសួរបាទសូមគោរពបាទលោកមករាខ្ញុំបាទរីករាយណាស់ដែលបានជួបលោកប៉ៅមករាជាថ្មីម្ដងទៀតតាមពិតខ្ញុំបានប្រើពាក្យថាជាថ្មីម្ដងទៀតពីព្រោះយើងធ្លាប់ជួបគ្នាផ្ទាល់កាលពីនៅសកលវិទ្យាល័យឯខេមរៈរបស់លោកសុកទួយមិនចឹងទេបាទបាទបាទហើយខ្ញុំរីករាយណាស់ដែលបានជួបប៉ៅមករាជាថ្មីម្ដងទៀតនៅលើកម្មវិធីវិទ្យុរបស់យើង ហើយខ្ញុំដឹងថាមករាចូលរួមជាមួយយើងពីប្រទេសកម្ពុជាខ្ញុំដាច់ឆ្ងាយមិនសូវបានដឹងប្រវត្តិរបស់មករាប្រមាណទេថ្វីត្បិតតែក្រុមការងាររបស់យើងអាសាសម្ភាសយកមតិយោបល់របស់មករាណាស់ដោយហេតុថាមករាចូលរួមជាមួយយើងជាលើកដំបូងសូមណែនាំខ្លួនឯងបន្តិចមកបាទជូនលោកអ្នកស្ដាប់បាទខ្ញុំជាអ្នកសិក្សាផ្នែក ជាតិយោបាយនៅសកលវិទ្យាល័យខេមរៈហើយថ្ងៃខ្ញុំជាអ្នកដែលតាមដានសង្គមរូបដែរតែប៉ុណ្ណឹងបញ្ហាសុំទោសសេវាខ្សោយមែនទែនដែលយើងពិបាកស្ដាប់បើសិនជាក្រុមការងារអាចបិទរូបរបស់គាត់បានដើម្បីយើងសុំលឺតែសម្លេងទៅចុះដែរថាសេវាពីប្រទេសកម្ពុជាខ្សោយបាទសុំទោសជួយមករាម្ដងទៀតបាទ ខ្ញុំជាអ្នកសាស្ត្រវិទ្យានយោបាយហើយខ្ញុំជាសកម្មជននយោបាយមួយហើយថ្ងៃនេះជាអ្នកដែលសិក្សាតាមដានកិច្ចការសង្គមមួយចំនួនដែលចូលចិត្តនយោបាយនិងសង្គមដែលពលរដ្ឋជួបបញ្ហាមក បាទអរគុណមករានឹងសេវានៅតែមិនទាន់ល្អប៉ុន្មានទេក៏ប៉ុន្តែយ៉ាងណាក៏ដោយចុះកិច្ចពិភាក្សារបស់យើងនេះសំណួរទីមួយរបស់ខ្ញុំនឹងបានសួរទៅលោកកឹមសុខរួចទៅហើយក៏ប៉ុន្តែបើសិនជាមករាមានអីបន្ថែមទៀតខ្ញុំបាទចង់សួរថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានត្រួសត្រាយផ្លូវសម្រាប់កូនគាត់កន្លងមកនេះជាពិសេសលេចធ្លោជាងគេកាលពីឆ្នាំ2021ហ្នឹងមានអីខ្លះទៅហើយតើអាចមានផលវិបាកអីទេចំពោះប្រទេសជាតិចំពោះ
rùm khiêm mơ khơi anh ca đặt ở nhà bà tô bên trần non mấy nắng bây giờ này không không thầy nhóm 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 trong thập hợp viện môi thả anh em mình men chi ca bà tô về nữa nè thì chị ca được nhà đại con trai qua khu này nó dùng mà chui chui ca nghe thì chạy chị sang chạy cái lại nó mình cái lại mấy mấy giờ thì hơi nhà đại mà châu ăn tăng chi rót một tray cái đây chi nhiều rót một tray cái đây đó cứ tập tăng tài mau tam thì cái này chọn bảo cũng đa giờ cũng là chuồn nhiều phong ti phong phong được nông chiu rót hà ba cái
lụng dự đoàn tới phần mặt này để nâng đề những cái điều trọng khi phục vụ luôn này. Chẳng cả tự tế nó gửi mình tự tế gọi là cho chai tình lệ ở một chút chơi cái đó chạy bánh hà ra biên tự lọc màu chứ nà ở bánh hà nó mới cười dẹp ấy vì chạy ra khi mình tên tăng thì bánh hà bộng nô, bánh hà sức trị nô, bánh hà sẽ tự cách từ GSP, EBA chẳng tới bộng nô nó dừng bước tới cười hình cạc văn vô khó tạo phố rốt mùi chung luôn này bánh hà bẻ phôn tên bộng nô và tức tham mưu trô rành sốt mùi chung luôn. Hồi tí phí nhóm trong cả lệ tư mưu từ kháng cơ rồi tích chẳng ai muốn cả bọc nào có bị bọc nào thay nắng từ cả một phiếp đại nhạc được bọc chắc chắc đại căn hôm nay nắng còn từ cả một phiếp cho nên là bây ở con phụ này nắng ở nhạc bọc tàu viên một phụ này mà châu được cả đồng này chẳng hòn nắng chẳng nhạc bọc tàu viên nó có đọc bán thứ ấy thì đã tới từ chìa phục mà qua từ chìa trong về đập nón là chắc chắn nó còn không bằng thường này vì ở bây giờ mình cao của cuộc trẻ nhảy hết thôi thì mấy trong bước khơi ra hôm nay nó bỏ lại là chắc nó cứ nơi không phải bỏ quả tài để trong bước khơi thêm lúc ủi hóa mỗi đôi chìa ở đây đã lúc này dụ tầm trời của con tàn dẫn còn tất cả tha ban không thống để chìa hôm nay để ai bị chia ai chặt chạy bán đôi chìa tiền phạt kiên cầm tập ta phạm pháp sát để từ hồi anakut mình từ chia phần thiên tất cả thiên vật thế nào chúng ta chẳng bay được ao nói chúng ta chia từ phố từ đó những tình tình tiết nhận được những mặt tiết tình tình tiết phát ác cả cái trên từ mặt thực tiệp chẳng ví dụ ở biển thì biển là mặt cầm chẳng ấy nè bạn bạn របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងគឺជារឿងបពុះពុករលួយតែម្ដងគឺបើយើងពិនិត្យមើលទៅអយុធសាស្ត្ររបស់គាត់នេះឥឡូវខ្ញុំបកមកមើលយុទ្ធសាស្ត្រទាំងអស់នៅវិញស្ដាប់មើលទៅឃើញយុទ្ធសាស្ត្ររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងលោកកឹមសុខជួយពិចារណាជាមួយខ្ញុំហាក់ដូចជាមាន3សំខាន់ក៏ប៉ុន្តែយុទ្ធសាស្ត្រ3សំខាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះគឺថាធ្វើយ៉ាងណាត្រួសត្រាយផ្លូវយ
bẩm bật muốt tây nông cả nạp bạc chi campuchia đời anh nhà ở miền ông phu phục ở lối bạc phụ để dùng đặt bay cùng ở chấm toa côn chấm bán chấm nâng ở côn để anh làm phứ thùng đài bởi này anh chỉ rót một tray cơ xuông mà hấp tây côn này anh ai làm và to đồng này anh chỉ rót một tray cơ xuông mà hấp tây được chứ này cứ chi chưa được sa muối đặt bay bẩm bật muốt tây nông hay chưa được sa tp nâng cứ bẩm bật sầm lên bị chàng hàng cai dừng khơi được ở kia na cái đầu cho được khơi miền là tập hiệp đạp bay ai nâng to tăng chỉ mùi nâng lục hôn mà nay đến nâng ba nâng tới chạp đạp cục tổng ở tới cùng tích chào tổng ở đôi chỉ lục thay sẽ thay dừng lưu bò miền mình nâng cái đầu cho quạt chia nẹ thôn mình nẹ bê được nọ mình nẹ này cái nạp bạc lượng tiền để ai miền sạc đà nụ bộ lập hiệp nông ca bậc cút bậc chênh sản lập chân nọt cả bậc năm ni rưu mùi có tới chân năm kháng mục tiết nâng cả đào chó có trời tay bóng phán cho có ai tốt tình tuyệt đá nửa bê đại quạt khơi nha cả nạp bạc nông ai nâng mình miên sạc đà nụ bộ lập hiệp ở vầy thường ọ ni chỉ chưa thật xa tìm bí cư thá bóng bất xâm lên bà chăng bẩm bật muộn nẹp tây nóng hai khiêm kết tham miên chưa ta sa mùi tiết cứ bẩm bật muộn dụ vị chun tại bờ đòn dụ vị chun tư tư tại bờ đòn hai cá bẩm bật muộn dụ vị chun ní luôn nền niên cả nhà hai lục cầm sọc lục bao mạ cà có bàn chỉ đẹp hơi luôn nị dọa rạn một tây hạ hôn sai hạ đôi chiếc bẩm plek dụ vị chun tiếng phong ca bị bọt chnout chín năm tì bòn đập bấy đập chín năm muôn ní hai pel nong ai cứ sầm lên dụ vị chun khăng na để phơi ở cái nắp bạc sông kru chiết pel nong bật đâm bật song miền sầm lên bật đâm bật song để phơi ở luồng nhựa rạp một tay bao hào phù để che tăng pin nong máu quạt rốt rút vị thi đập bay bầm bật muộn dụ vị chun đại ao côn pro robo luồng nâng miền hồn mà ni hồn ai chết đau nâng đau tuôi chi bật thiên dụ vị chun nâng đập bay bùng vụ tại mà đong bùng vụ tam rụp biếp cây la tại bùng vụ tam rụp biếp tinh tập chất kru bập hết ai mà hai cây tại pin nâng tiết cọt có cái prai papuan ở rum, phơi như thế nào, ở rum yêu chun khang, sờ co cầu này,
ដល់អោយធ្នាក់ពលទេម្ដងគឺថាអោយរៀនទីអំពីស្អីគេអគុណសន្តិភាពអគុណក្រមគ្រួសារតកូលហ៊ុនអីនឹងជាដើមគឺគម្រាមកំហែងបើសិនជាមិនបោះឆ្នោតឲ្យគាត់ទេប្រទេសជាតិមានសង្គ្រាមអីជាដើមនេះជាយុទ្ធសាស្ត្រ៣ដែលយើងសង្កេតឃើញកន្លងមកដែលលោកនាយករដ្ឋមន្ត្រីបានធ្វើដើម្បីត្រួសត្រាយឲ្យគោរបស់គាត់តើលោកកឹមសុខមានអីបន្ថែមបន្ថយទៀតដែរទេ ហើយបើមិនមានទេតើអាចយុទ្ធសាស្ត្រទាំងអស់នឹងវាអាចប៉ះពាល់ដល់អនាគតប្រទេសជាតិយើងបែបណាដែរទេបាទសូមជឿយុទ្ធសាស្ត្រទាំង៣ហ្នឹងស្ថិតនៅក្នុងប្រព័ន្ធដែលលោកហ៊ុនសែនកំពុងតែបង្កើតសពថ្ងៃហ្នឹងគេហៅថាប្រព័ន្ធហ៊ុនសែននិយមប្រព័ន្ធហ៊ុនសែននិយមហ្នឹងមកដល់ពេលនេះគឺលែងជាប្រព័ន្ធកុម្មុយនីស្តនិយមរបស់គណបកប្រជាជនហើយ ក៏ប៉ុន្តែគឺជាប្រព័ន្ធផ្ដាច់ការគ្រួសារនិយមហើយដើម្បីរក្សាធានាប្រព័ន្ធហ្នឹងអំណាចរបស់ខ្លួនឲ្យនៅគង់វង្សបានយូរប៉ុន្តែអ្វីៗវាគ្រាន់តែជាការសាក់លបងទេប៉ុន្តែគេព្យាយាមធ្វើដើម្បីរក្សាផ្លូវចិត្តថាធានាឲ្យបានគង់វង្សបានយូរ គឺគេបង្កើតមានអីទៅលាក់លៀមទេធ្វើការជើប្រេកជីកភ្ជាប់ទន្លេសមុទ្រនេះបូកជាមួយនឹងការអភិវឌ្ឍកំពង់ផែខេត្តព្រះសីហនុនេះគ្មានអីអាចកំបាំងទេគឺដើម្បីពង្រីកសក្តានុពលសេដ្ឋកិច្ចកម្ពុជាជួយឲ្យសេដ្ឋកិច្ចរីកចម្រើននិងធ្វើឲ្យប្រជាជនកម្ពុជាកាន់តែរីកចម្រើនជីវភាពទូទៅនេះគឺជាកិច្ចការសំខាន់រដ្ឋាភិបាលនិងក្រុមហ៊ុនប្រតិភពចាប់ផ្ដើមសាងសង់ចំណតផែកុងតឺន័រទឹកជ្រៅជំហានទី 1 ក្នុងទំហំទឹកប្រាក់ជាង250ម៉ែត្រនិងមានជម្រៅទឹកជិត15ម៉ែត្រចំណតផែកុងតឺន័រទឹកជ្រៅជំហានទី 1 មានសមត្ថភាពឲ្យនាវាកុងតឺន័រមានចំណុះផ្ទុក60,000តោនអាចតភ្ជាប់ការដឹកជញ្ជូនទៅកាន់តំបន់អាសី-ប៉ាស៊ីហ្វិករដ្ឋាភិបាលកម្ពុជាគ្រោងពង្រីកការសាងសង់ផែកុងតឺន័រទឹកជ្រៅជំហានទី 2 និងទី 3 ក្នុងទំហំទឹកប្រាក់ជិត700,000,000ដុល្លារហើយទំហំទឹកប្រាក់ស្ទើរតែទាំងស្រុងបានមកពីឥណទានសម្បទានរបស់ប្រទេសជប៉ុនផែកុងតឺន័រទឹកជ្រៅក្នុងជំហានទី 2 និងទី 3 អាចអនុញ្ញាតឲ្យនាវាកុងតឺន័រចូលចតតំបន់អឺរ៉ុបអាមេរិកនិងទូទាំងពិភពលោកបានចំណែកគម្រោងប្រេជីក Funon Daiju គឺជាគម្រោងដើម្បីពង្រីកវិសាលភាពនៃការប្រើប្រាស់សក្តានុពលលើការដឹកជញ្ជូនតាមផ្លូវទឹក គម្រោងប្រេជីកនេះមានប្រវែង 180 គីឡូម៉ែត្រដែលតភ្ជាប់ពីព្រែកតាកែវនៃទន្លេមេគង្គទៅកាន់កំពង់ផែនៃខេត្តកែបហើយគម្រោងនេះនឹងត្រូវការចំណាយថវិកាជិត 2,000 លានដុល្លារដែលជាផ្នែកមួយនៃគម្រោងខ្សែក្រវ៉ាត់មួយផ្លូវមួយរបស់រដ្ឋាភិបាលចិនអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនយោបាយនិងកិច្ចការអន្តរជាតិលោកអែមសវណ្ណរាលើកឡើងថាកំណើនវិនិយោគនឹងថ្លៃទំនិញអាចនឹងធ្លាក់ចុះ ដោយការលើកឡើងរបស់រដ្ឋាភិបាលក្រោយគម្រោងទាំងពីរសាងសង់រួចរាល់ទោះយ៉ាងណាលោកបារម្ភថាគម្រោងទាំងពីរនេះនឹងអាចធ្លាក់ក្នុងបំណុលប្រសិនបើរដ្ឋាភិបាលចំណាយមិនមានតម្លាភាពនិងគ្មានការទទួលខុសត្រូវ ប្រសិនបើថ្នាក់ដឹកនាំអ្នកនយោបាយកម្ពុជាវិឆ្លាតខ្ញុំចេះវាជួយសម្រួលទៅលើកិច្ចការខ្វះខាតនៅក្នុងការកែសម្រួលបំពេញបន្ថែមនៃហេដ្ឋារចនាសម្ព័ន្ធដែលខ្វះខាតក៏ប៉ុន្តែបើយើងយកមកប្រើឲ្យត្រឹមត្រូវវាអត់មានន័យថាទេសម្រាប់សេដ្ឋកិច្ចក៏ប៉ុន្តែបើខ្ញុំចេះនោះការប្រាក់ខ្ពស់ហើយយើងគ្មានស្មារតីទូទៅត្រូវអាហ្នឹងគឺកូនចៅយើងទាំងអស់គ្នាជាអ្នករ៉ាប់រងបាទលោកអែមសវណ្ណរាបន្ត
រដ្ឋអាមេរិកនិងបណ្ដាប្រទេសប្រជាធិបតេយ្យផ្សេងទៀតចំណែកអតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិលោកម៉ែនសថាវរិនលើកឡើងថារដ្ឋាភិបាលគួរតែឲ្យអង្គការជាតិនិងអន្តរជាតិចូលរួមតាមដានដើម្បីបង្ហាញពីតម្លាភាពប្រសិនបើគម្រោងរបស់រដ្ឋាភិបាលមិនមានការលាក់លៀមលោកម៉ែនសថាវរិនបន្តថារដ្ឋាភិបាលគួរជំរុញឲ្យក្រុមហ៊ុនបង្កើនការផលិតទំនិញពិសេសគួរនាំចេញផលិតផលកសិកម្មដែលពុំមានទីផ្សារទៅកាន់ទីផ្សារបរទេសក្រៅពីប្រទេសជិតខាងដើម្បីឲ្យពលរដ្ឋមានជីវភាពល្អប្រសើរ
សេដ្ឋកិច្ចมันអាចនឹងមិនសើឡើងវិញបានទេបើកម្ពុជាមិនផលិតទំនិញខ្លួនឯងច្រើនតែយកទៅពីគេមកទាំងអស់ហើយសប្តាហ៍នេះសេដ្ឋកិច្ចប្រទេសកម្ពុជាកសិកម្មគ្រឿងទាំងអពុបបងពុបទាំងអស់បន្លែឬយកបន្លែផ្លែឈើយកពីប្រទេសជិតខាងយើងទាំងអស់អ្នកតាមដានការអភិវឌ្ឍសង្គមយល់ឃើញថាការជីកព្រែកតភ្ជាប់ពីទន្លេមេគង្គទៅកាន់សមុទ្រក្នុងខេត្តកែបសម្រាប់បង្កើតផ្លូវទឹកដឹកជញ្ជូនទំនិញដោយខ្លួនឯងជារឿងចាំបាច់ដែលកម្ពុជាត្រូវធ្វើដើម្បីឈប់ពឹងពាក់ផ្លូវទឹកប្រទេសវៀតណាមប៉ុន្តែពួកគេបារម្ភថាចិនអាចទាញយកផលចំណេញពីកម្ពុជាអ្នកតាមដានការអភិវឌ្ឍសង្គមចង់ឲ្យរដ្ឋាភិបាលកម្ពុជាប្រើប្រាស់កម្លាំងនិងថវិកាជាតិក្នុងការសាងសង់ព្រែកជីកហ្វូណនដាជូដោយខ្លួនឯងដើម្បីទទួលបានភាពឯករាជ្យកាន់កាប់ព្រែកជីកនេះហើយមិនគួរពឹងផ្អែកជំនួយហិរញ្ញវត្ថុពីប្រទេសចិនទាំងស្រុងនោះទេខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីការអ្នកស្ដាប់វិទ្យុអាស៊ីសេរីដោយលោកនាងបានជ្រាបស្រាប់ហើយអស់រយៈពេលជិត40ឆ្នាំហើយដែលកម្ពុជាទើបតែមានមេដឹកនាំថ្មីនៅឆ្នាំ2023នេះធ្វើបិទលោកហ៊ុនសែនព្រមចុះចេញពីតំណែងកំពូលដឹកនាំប្រទេសជាតិក៏ដោយក៏លោកមិនប្រគល់តំណែងនេះទៅឲ្យអ្នកដទៃដែរគឺលោកប្រគល់ឲ្យតែសាច់សាលោហិតបង្កើតរបស់ខ្លួនតែប៉ុណ្ណោះក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃនារីត្រីថ្ងៃសុក្រទី22ខែធ្នូនេះហើយយើងនឹងមានកិច្ចពិភាក្សាមួយពិនិត្យមើលថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក្នុងឆ្នាំ2023នេះលោកបានរៀបចំចាត់ចែងយ៉ាងណាដើម្បីត្រៀមខ្លួនប្រគល់អំណាចឲ្យកូនហើយអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនធ្វើនេះតើវាអាចមានផលវិបាកយ៉ាងណាចំពោះប្រទេសកម្ពុជាសំណួរមួយទៀតដែលយើងនឹងជជែកគ្នាជាមួយនឹងវាគ្មិនពីររូបរបស់យើងនោះគឺថាតើនៅឆ្នាំ2024ខាងមុខនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនអាចនឹងបណ្ដោយឲ្យកូនប្រុសរបស់ខ្លួនកាន់អំណាចដោយឯករាជ្យខ្លួនឯងហើយលោកឈប់នៅពីក្រោយដែរឬយ៉ាងណាបាទសូមអញ្ជើញលោកនាងរងចាំតាមដាននីតិវិទ្យាដែលស្ដាប់វិទ្យុអេស៊ីត្រីរបស់យើងដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីចិត្តដាច់ឆ្នាំ2023ទៅហើយក៏ប៉ុន្តែគ្រួសារអ្នកដែលរងគ្រោះជាប់ពន្ធនាគារដោយសារបញ្ហានយោបាយនោះគឺនៅមិនទាន់មានអ្នកណាបានចេញពីក្រៅឃុំទៅឡើយទេលើកលែងតែពួកគេសុខចិត្តសរសើរលោកហ៊ុនសែនសរសើរលោកហ៊ុនម៉ាណែតហើយចុះចូលជាមួយនឹងគណៈបកប្រជាជនកម្ពុជាថ្ងៃនេះគ្រួសាររបស់លោកថាច់សេដ្ឋាខកចិត្តយ៉ាងខ្លាំងដែលហេតុថាតុលាការកំពូលនៅតែមិនទាន់ដោះលែងគាត់ឲ្យមានសេរីភាពនៅឡើយហើយពួកគាត់ចាត់ទុកថានេះគឺជាអំពើអយុត្តិធម៌បាទលោកច័ន្ទរោមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងប្រធានក្រុមប្រឹក្សាជំនុំជម្រះនៃតុលាការកំពូលលោកនៅនុនបានបដិសេធលើបណ្ដឹងសារទុកស្នើសុំដោះលែងអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សិដ្ឋានៅថ្ងៃទី22ខែធ្នូពាក់ព័ន្ធសំណុំរឿងទី1ពីបទមិនបំពេញកាតព្វកិច្ចចំពោះឧបករណ៍អាចជួញដូរបានឬការចេញសែកអត់ប្រាក់ការប្រកាសសាលដីកានេះគឺធ្វើឡើងនៅមុខលោកថាច់សិដ្ឋានិងមេធាវីព្រមទាំងចូលរួមក្លំមើលពីមន្ត្រីស្ថានទូតសហភាពអឺរ៉ុបឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សប្រចាំកម្ពុជានិងមន្ត្រីអង្គការសិទ្ធិមនុស្សលីកាដូខណៈនៅមុខតុលាការកំពូលវិញមានអ្នកគាំទ្រប្រមាណ10នាក់មិនពេញចិត្តនឹងការសម្រេចនេះពួកគាត់ចាត់ទុកថាទង្វើរបស់តុលាការគឺធ្វើឡើងមិនត្រឹមត្រូវនឹងជាការធ្វើទុកបុកម្នេញផ្នែកនយោបាយមេធាវីការពារក្តីអលុកថៃសិដ្ឋាគឺលោកសឿនជុំជួនប្រាប់វិទ្យុអាស៊ីសេរីថាលោកសោកស្ដាយចំពោះការសម្រេចរបស់តុលាការកំពូលដែលបានដំកល់សំណុំរឿងរបស់កូនក្តីលោកនេះលោកបញ្ជាក់ថាសាវនាការកន្លងមកមេធាវីបានបង្ហាញអំពីស្ថានភាពជន់ជាប់ចោតជាពិសេសលើកឡើងពីអង្គច្បាប់អមដោយផុសតាងគ្រប់គ្រាន់ដែលតុលាការគួរយកធ្វើជាមូលដ្ឋានក្នុងការអនុញ្ញាតឲ្យកូនក្តីរបស់លោកបាននៅក្រៅឃុំយ៉ាងណាក្តីលោកចាត់ទុកការសម្រេចរបស់តុលាការនេះថានឹងធ្វើឲ្យកូនក្តីរបស់លោកជួបការលំបាកកាន់តែខ្លាំងទាំងសុខភាពជីវភាពគ្រួសារនិងការអនុវត្តសិទ្ធិនយោបាយជាដើមបើយើងសិក្សាទៅគាត់ថាគាត់មិនមានបានប្រព្រឹត្តដូចជាការចោតការលើកឡើងរបស់ដើមមិនដឹងទេអញ្ចឹងទៅអានោះជារឿងមួយដែលយើងបែរទៅលើអីខ្សែជាផតតាមផងអញ្ចឹងបើយើងសិក្សាឲ្យបានដល់ទៅខ្ញុំគិតថា
rừng nâng chỉ rừng mối đà bị chia bớt ai bị chà ra khơi ai nâng cất tha rừng nâng bị chia ai giúp thọ xâm lược rừng giang nào nữa chấm này propun rồi bỏ lục thái sít thá cứ nè say thái sọc bồ ran nì khọ chật chỉ khang bị phù thá tơ la ca công phu xâm lược mình ai cà riệt đại dược say phe mình nút slot trống từ lúc làm chỉ mùi rừng này vô bài đại thừa bạp kru xa rồi bỏ lục say ai ru nơi rừng tục lùm bạn nâng bớt bạc nì lục say ព្រួយបារម្ភអំពីស្ថានភាពជំងឺបេះដូងរបស់លោកថៃស៊ីថាជាខ្លាំងថាអាចប្រឈមគ្រោះថ្នាក់ដល់អាយុជីវិតបើមិនបានព្យាបាលពីគ្រូពេទ្យជំនាញឲ្យទាន់ពេលវេលានោះទេ ដល់ឲ្យពួកគាត់ទៅពួកអមិគុំហុកអីទេសឹកតែស្នេហាជាទាំងអស់ទេសឹកតែខ្មែរគ្នាឯងទាំងអស់ទេជួញជួរតែមួយទេសូមឲ្យដល់ឲ្យពួកគាត់មកធ្វើការរួមគ្នាវិញមកលោកថៃស៊ីថាវ័យ70ឆ្នាំមានដើមកំណើតខ្មែរក្រោមហើយលោកជាប្រធានសមាគមខ្មែរកម្ពុជាក្រោមនិងជាអនុប្រធានគណៈបកភ្លើងទៀនលោកត្រូវបានអាជ្ញាធរក្រុងភ្នំពេញចាប់ខ្លួនកាលពីថ្ងៃទី16ខែមករាកាលពីខែកញ្ញា តុលាការក្រុងភ្នំពេញបានផ្តន្ទាទោសឲ្យលោកជាប់ពន្ធនាគារ15ខែក្នុងសំណុំរឿងទី1តាក់ទងចេញសាយស្អុយឬសាយអត់ប្រាក់បន្ថែមពីនេះមួយខែបន្តមកតុលាការដដែលបានផ្តន្ទាទោសឲ្យលោកថៃស៊ីថាជាប់ពន្ធនាគារ3ឆ្នាំបន្ថែមទៀតក្នុងសំណុំរឿងថ្មី2ផ្សេងទៀតពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនិងញុះញង់ឲ្យមានការរើសអើងពូជសាសន៍តាក់ទងនឹងលោក និយាយពីប្រវត្តិគណៈបកប្រជាជនកម្ពុជាស្ទុកមិត្តភាពកម្ពុជាវៀតណាមនិងប្រវត្តិ7មករាក្នុងវេទិកាមួយជាមួយអ្នកគាំទ្រនៅក្រៅប្រទេសកាលពីខែមករាឆ្នាំ2021វិទ្យុអេស៊ីសេរីមិនអាចតេតឹងអ្នកនាំពាក្យតុលាការកំពូលអ្នកស្រីម៉ៅធីតាដើម្បីសាកសួរបន្ថែមបានទេនៅថ្ងៃទី22ខែធ្នូជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាតហុកលោកនីសុខា សោកស្ដាយចំពោះការសម្រេចរបស់តុលាការគ្រប់ជាន់ថ្នាក់បន្តចោទប្រកាន់និងឃុំខ្លួនលោកថៃស៊ីថាជាបន្តបន្ទាប់ពីព្រោះករណីក្តីក្តាមលើមេដឹកនាំគណៈបកប្រឆាំងរូបនេះជារឿងនយោបាយច្រើនជាងការអនុវត្តច្បាប់ដែលកម្ពុជាកំពុងតែប្រើប្រាស់ប្រព័ន្ធតុលាការដើម្បីធ្វើទុកបុកម្នេញលើអ្នកនយោបាយដែលមាននិន្នាការផ្ទុយពីរដ្ឋាភិបាលលោកនីសុខាបារម្ភថាបញ្ហានេះ នឹងធ្វើឲ្យស្ថានភាពនយោបាយកាន់តែអាប់អួរហើយសហគមន៍អន្តរជាតិដាក់សម្ពាធបន្ថែមទៀត ស្ថានភាពនៃប្រទេសកម្ពុជាយើងដែលនៅតែបន្តឲ្យគេមើលឃើញថាស្ថានភាពនយោបាយនៅតែជាបរិយាកាសមួយមិនមានលក្ខណៈធូរស្រាលដែលយើងមិនបានខិតខំនៅក្នុងការសម្របសម្រួលដោះស្រាយបញ្ហាជម្លោះខាងផ្លូវនយោបាយនេះឲ្យបានស្រួលបួលហើយយើងនៅតែបន្តចាប់ទុកអូសដំណើរទៅលើអ្នកនយោបាយដាក់ពន្ធនាគារអីជាដើមនេះអង្គការសិទ្ធិមនុស្សជាតិនិងអន្តរជាតិមើលឃើញថា ក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនម៉ាណែតនៅតែគម្រាមកំហែងលើសកម្មជនបកប្រឆាំងសកម្មជនបរិស្ថានការចាប់ខ្លួនអនុប្រធានគណៈបកភ្លើងទៀនគឺលោកថៃស៊ីថាដាក់ពន្ធនាគារឥតស្រាកស្រានដែលការនេះលោកហ៊ុនម៉ាណែតដឹកនាំប្រទេសមិនខុសពីឪពុករបស់លោកគឺយកប្រព័ន្ធតុលាការធ្វើជាអាវុធដើម្បីកម្ចាត់សម្លេងប្រឆាំងពួកគេទៅទូជឲ្យរដ្ឋាភិបាលលោកហ៊ុនម៉ាណែត បញ្ឈប់ការធ្វើទុកបុកម្នេញគ្រប់ទម្រង់ជាបន្តនិងអំពាវនាវឲ្យដោះលែងសកម្មជននយោបាយដោយឥតលក្ខខណ្ឌខ្ញុំបាទចន្ទរោវុទ្ធុអាស៊ីសេរី បាទលោកនាងកញ្ញាជាទីមេត្រីលោកនាងពេលនេះកំពុងតែស្ដាប់វិទ្យុអាស៊ីសេរីផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោននៃសហរដ្ឋអាមេរិកបាទយើងខ្ញុំសូមអរគុណលោកនាងកញ្ញាដែលតែងតែមានភក្តីភាពចំពោះការផ្សាយរបស់យើងប្រសិនបើលោកនាងពេញចិត្តការផ្សាយរបស់យើងសូមលោកនាងជួយផ្សព្វផ្សាយបន្តទៀតដោយជួយ share ឬមួយក៏ចែករំលែកការផ្សាយរបស់យើងឲ្យទៅកាន់មនុស្សបានកាន់តែច្រើនហើយការដែលមានមនុស្សមើលកាន់តែច្រើនលោកនាងដឹងហើយការ
ជាពលរដ្ឋសកម្មរបស់លោករនាងក្នុងការជួយផ្សព្វផ្សាយការផ្សាយរបស់យើងនេះឲ្យបានកាន់ទៅមនុស្សច្រើនទៀតបាទឥឡូវនេះខ្ញុំបាទមានសេចក្តីរីកាមួយដែលងាកមើលជ្រុងមួយនៃភ្នំពេញវិញម្ដងនៃរដ្ឋធានីភ្នំពេញរបស់យើងនេះយើងមើលមកផ្លែមានអាគារខ្ពស់ស្កឹមស្កៃអីចឹងទៅក៏ប៉ុន្តែមានសមាគមមួយដែលមានឈ្មោះថាសមាគមធៀងថ្នោតរកឃើញថា ជនក្រីក្រនៅតំបន់ក្រីក្រដែលមានមនុស្សក្រតោកយ៉ាក់នឹងកំពុងតែប្រឈមមុខនឹងការខ្វះទឹកស្អាតនិងខ្វះបរិស្ថានរស់នៅត្រឹមត្រូវហើយរកឃើញទៀតថាអាជ្ញាធរហាក់ដូចជាគ្មានវិធីនានាការជួយទប់ស្កាត់អ្វីទេហើយដូចលើនឹងមានបានជ្រាបហើយនៅពេលដែលមានបញ្ហាអ្នកដែលរងគ្រោះខ្លាំងជាងគេគឺកុមារហើយនឹងមនុស្សចាស់ បាទយើងមានសេចក្តីរាយការណ៍អំពីរឿងនេះជូនលោកអ្នកនាងដែលរាយការណ៍ដោយលោកទីនហ្សាការីយ៉ាពីរដ្ឋធានីវ៉ាស៊ីនតោនកត្តាជីវភាពក្រីក្រនិងគ្មានចំណេះដឹងបានរុញច្រានឲ្យបរិសុទ្ធនៅក្នុងរាជធានីភ្នំពេញមួយចំនួនប្រឈមនឹងបញ្ហាសុខភាពនិងកូនកូនរបស់ពួកគេពុំទទួលបានការអប់រំត្រឹមត្រូវរបាយការណ៍របស់អង្គការធាងត្នោតដែលមានចំណងជើងថាបញ្ហាបរិស្ថាននិងសមាគមក្រីក្រក្នុងទីក្រុងភ្នំពេញការសិក្សាប្រៀបធៀបការយល់ដ
ាស់101ទំព័របានសិក្សាស្រាវជ្រាវផ្ដោតលើបញ្ហាធំធំចំនួន4ដូចជាសិទ្ធិចូលរួមវិតម្លៃលើបញ្ហាបរិស្ថានបំរែបំរួលអាកាសធាតុការគ្រប់គ្រងសំរាមនិងការរំខានដោយសំឡេងប្របាយការណ៍ដដែលរកឃើញសហគមន៍ចំនួន7រងផលប៉ះពាល់ពីបញ្ហាទាំងនោះរួមមានសហគមន៍ប្រៃតកង60ម៉ែត្រសហគមន៍ប្រៃតកង3សហគមន៍បឹងត្របែកភូមិ4សហគមន៍ពងរោសែនជ័យសហគមន៍រស្មីសាមគ្គីសហគមន៍បឹងឈុកមានជ័យ2និងសហគមន៍បណ្ដុំ1ជាដើមលើសពីនេះមានបរិវត្តជិត900នាក់ដែលមកពីគ្រួសារចំនួនជិត300បានបញ្ជាក់ថាពួកគាត់រស់នៅប្រឈមនឹងបញ្ហាសុខភាពការប្រកបមុខរបរចិញ្ចឹមជីវិតនិងការបាក់ស្រុតផ្ទះនៅពេលមានទឹកជំនន់អង្គការធាងត្នោតលើកឡើងក្នុងរបាយការណ៍ទៀតថាសិទ្ធិចូលរួមវិតម្លៃលើបញ្ហាបរិស្ថានរបស់ពលរដ្ឋនៅក្នុងសហគមន៍ចំនួន3ដូចជាសហគមន៍ប្រៃតកង60ម៉ែត្រសហគមន៍ប្រៃតកង3សហគមន៍បឹងត្របែកភូមិ4រងការរំលោភសិទ្ធិពីគម្រោងអភិវឌ្ឍដោយគ្មានដំណាភិបប្រជុំនឹងការបដិញ្ញចេញពីលំនៅឋានពីសំណាក់ក្រុមហ៊ុន Asset Group និងក្រុមហ៊ុន Inc Holding ដែលជាក្រុមហ៊ុនបំផ្សាច់លក់ក្រុមហ៊ុនទាំងពីរនេះរបស់អង្គការអឹងប៊ុនហៅប្រធានគម្រោងសារជ្រាវនៃសមាគមធាងថ្នោតអ្នកស្រីគួមច័ន្ទរស្មីប្រាប់វិទ្យុអាស៊ីសេរីនៅខែទី22ធ្នូថាគោលបំណងនៃការចេញរបាយការណ៍នេះគឺដើម្បីជំរុញអរិយធម៌ភិបាលយកចិត្តទុកដាក់ដោះស្រាយបញ្ហាទាំងអស់នេះជូនប្រជាពលរដ្ឋការផ្សព្វផ្សាយផ្នែករបាយការណ៍នេះហើយអត្តន័យក៏ដូចជាការរកឃើញសំខាន់ហ្នឹងនឹងបានដល់អ្នកធ្វើសេចក្តីសម្រេចចិត្តហើយបង្កើតនូវគោលយោបាយដែលវាជាវិធីសាស្ត្រដោះស្រាយទៅលើបញ្ហាដែលបានរកឃើញមួយទី3ដែលមាននៅក្នុងការរកឃើញរបស់យើងក្រៅពីនេះកង្វះការគ្រប់គ្រងសំរាមរបស់អាជ្ញាធររដ្ឋបានធ្វើឲ្យពលរដ្ឋប្រមាណជា33ខ្នងផ្ទះនៅក្នុងសហគមន៍បឹងឈូកមានជ័យ2រងផលប៉ះពាល់សុខភាពដល់បង្កឲ្យកុមារនិងមនុស្សចាស់មានបញ្ហាផ្លូវដង្ហើមភ្នាក់ច្រើននៃសម្រាមទាំងនោះកើតមានដោយសារខ្វះការយល់ដឹងពីការទុកដាក់សម្រាមរបស់ប្រជាសហគមន៍និងការសំណល់ដែលហូរចេញពីបរិយាបែងហួតជាដើមដល់បណ្ដាលឲ្យកកស្ទះមុខប្រឡាយទឹកហូររបាយការណ៍នេះក៏បានបង្ហាញពីបម្រែបម្រួលអាកាសធាតុធ្វើឲ្យប៉ះពាល់ដល់ការធ្វើដំណើររំខានដល់ការប្រកបមុខរបរចិញ្ចឹមជីវិតរបស់ពលរដ្ឋជាច្រើនជាពិសេសកុមារនៅរដូវប្រាំងធ្វើឲ្យពួកគាត់ប្រឈមនឹងជំងឺខ្សោះជាតិទឹកថក់ដង្ហើមក្តៅខ្លួនញឹកញាប់និងរដូវវស្សាមានទឹកចំនួនលិចប្រឈមនឹងសត្វល្អិតសត្វពស់ការបាក់ស្រុតផ្ទះជាដើមអង្គការធាងត្នោតក៏បានរកឃើញពីការបំពុលសំឡេងផងដែរដល់បញ្ហានេះអាចធ្វើឲ្យពលរដ្ឋប្រឈមនឹងជំងឺដូចជាសម្ពាធឈាមឡើងខ្លាំងជំងឺគាំងបេះដូងជំងឺបាក់ទឹកចិត្តមានភាពតានតឹងនិងពិបាកជង់អារម្មណ៍ជាដើមការបំពុលសំឡេងនេះកើតចេញពីការធ្វើចរាចរណ៍អនឡាញកំសាន្តសំឡេងចេញពីរោងចក្រសហគ្រាសនិងការជួបជុំគ្នាផឹកគ្រឿងស្រវឹងហើយចាក់ថងបាសជាដើមតើតើនឹងបញ្ហានេះវិទ្យុអាស៊ីសេរីមិនអាចតើតងអ្នកនាំពាក្យក្រសួងបរិស្ថានលោកផៃប៊ុនឈឿនដើម្បីសំសួរអំពីបញ្ហានេះបានទេនៅថ្ងៃទី22ធ្នូជុំវិញនឹងរឿងនេះសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានលោកម៉ៃចិត្រាមានប្រសាសន៍ថាកត្តាដែលធ្វើឲ្យបរិវត្តមិនមានការយល់ដឹងពីបញ្ហាទុកដាក់សំរាមគឺដោយសារតែរដ្ឋាភិបាល
មិនបានចោះផ្សព្វផ្សាយអំពីបញ្ហានេះឲ្យបានទូលំទូលាយលោកបន្តថារដ្ឋាភិបាលគួរតែបង្កើនធុងទុកដាក់សំរាមនៅទីសាធារណៈនិងស្ដារប្រព័ន្ធលូនៅតាមប្រឡាយដើម្បីកាត់បន្ថយកកស្ទះសំរាមនៅណាក៏វាមានប្រព័ន្ធលូដែរនៅម្ដុំផ្ទះលោករដ្ឋមន្ត្រីក្តីនៅម្ដុំបរមរាជវាំងក្តីវាតែងតែមានប្រព័ន្ធលូណាយើងត្រូវសិក្សាមើលហេតុអីក៏នៅក្នុងមិនធុំក្លិនស្អុយមន្ត្រីអង្គការសង្គមស៊ីវិលស្នើរដ្ឋាភិបាលអនុវត្តច្បាប់ឲ្យមានតម្លាភាពពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍពួកគាត់ទទូចឲ្យក្រសួងបរិស្ថាននិងក្រសួងពាក់ព័ន្ធចាត់វិធានការឲ្យបានតឹងរ៉ឹងលើជនទាំងឡាយដល់បង្កសំឡេងរំខានដល់ការរស់នៅរបស់ប្រជាពលរដ្ឋនៅពេលយប់ផងដែរខ្ញុំបាទធីនសាការីយ៉ាស៊ីសេរីប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាថ្មីថ្មីនេះបើសិនជាលោកនាងតាមដានការផ្សាយរបស់យើងនៅតាមបណ្ដាញសង្គមដូចជាបណ្ដាញសង្គម Facebook ជាដើមឃើញថាមានក្រុមជនមួយក្រុមចូលមកបញ្ចេញមតិជាប្រមាថដូចជាដើមហើយការមកនេះហាក់ដូចជាមកទាំងក្រុមតែម្ដងជាកងទ័ពលើកទ័ពមកតែម្ដងហាក់ដូចជាមានការរៀបចំឬមួយក៏